ខ្ញុំគិតថាមានចំណុចមួយនៅក្នុងនេះគឺជា under left ជាចំណុចមួយដែលខ្ញុំគិតថាលោក Donald Trump គាត់បានបិទមិនឲ្យនិស្សិតបរទេសចូលនៅក្នុងសាកលវិទ្យាល័យ Harvard ណានេះនៅកន្លែងនេះគឺគាត់ថាជា founder នៅក្នុងការបង្កើត Olive AI យើងគ្រាន់តែកន្លែងនេះយើងគ្រាន់តែបង្កើតjoin free ហើយកន្លែងខ្លះវាយើងត្រូវបង់លុយណាបាទអញ្ចឹងវាមានសាកលវិទ្យាល័យដូច MIT ដូចជា London OK ដូចជា Berkeley មានច្រើនច្រើនទៀតមាន MIT ផ្សេងផ្សេងដែរហើយចំណុចសំខាន់ដែលខ្ញុំមើលឃើញថា Harvard ហ្នឹងក៏បានចូលរួមបង្កើតដូចជាOlive AI ណានេះ under Olive AI ដែល Donald Trump ក៏បានបិទណាអញ្ចឹង Harvard ហ្នឹងគឺមានការមាន course អីផ្សេងៗទៀតដែលវាល្អណា OK អញ្ចឹងនេះគឺហើយខ្ញុំមានតែប៉ុណ្ណឹងទេ។